ឥឡូវនេះយើងបន្តទៅព័ត៌មានជាបន្តទៀតដោយសារតែឥឡូវនេះចិត្តឈានចូលទៅដល់រដូវកាលអាពាហ៍ពិពាហ៍ហើយសម្រាប់ចុងខែ10 11នេះចាប់ផ្ដើមចែកសម្បត្តិការបដាហើយចាដូច្នេះផងដែរគឺមានការរៀបចំនៅពិព័រណ៍អាពាហ៍ពិពាហ៍សម្រាប់គូស្នេហ៍ដែលត្រៀមរៀបការដែលពិព័រណ៍នេះគឺនឹងប្រារព្ធធ្វើឡើងនៅថ្ងៃទី15 16ខែតុលាខាងមុខនេះចានៅក្នុងសន្និសីទសារព័ត៌មានស្ដីពីការរៀបចំពិព័រណ៍អាពាហ៍ពិពាហ៍ធំជាងគេនៅកម្ពុជាដែលធ្វើឡើងនៅសន្តាគារ Raffles Royal ដែលជាវេទិកាប្រមូលផ្ដុំផ្នែកគំនិតនិន្នាការជំនាន់ថ្មីនៃការរៀបចំមង្គលការសម្ដែងទស្សនីយភាពអំពីប្រពៃណីទស្សនវិជ្ជាផ្សេងៗជុំវិញការរៀបចំអាពាហ៍ពិពាហ៍និងជាបណ្ដុំនៃអ្នកផ្គត់ផ្គង់សម្ភារៈសេវាកម្មអាពាហ៍ពិពាហ៍ដែលសម្រាប់ពិព័រណ៍អាពាហ៍ពិពាហ៍នេះគឺនឹងប្រារព្ធធ្វើឡើងនៅថ្ងៃទី15 16នៅឯកោះពេជ្រចាប់ពីវេលាម៉ោង 8 ព្រឹកដល់ម៉ោង 9 យប់ហើយមានការបញ្ជាក់ថាបើតាមអ្នកដែលរៀបចំកម្មវិធីពិព័រណ៍នេះគឺបានបញ្ជាក់ថាពិព័រណ៍នេះគឺធ្វើឡើងក្នុងគោលបំណងផ្ដល់នូវព័ត៌មានក៏ដូចជាគំនិតល្អៗនៅក្នុងការប្រឹក្សាណែនាំនិងជំរើសនៃការប្រើប្រាស់សេវាកម្មនិងសម្ភារៈមង្គលការដែលផ្ដល់នូវគុណភាពតម្លៃឆ្លាតវៃសម្រាប់អាពាហ៍ពិពាហ៍របស់លោកអ្នកអញ្ចឹងសម្រាប់បងប្អូនប្រជាពលរដ្ឋជាពិសេសសម្រាប់អ្នកដែលមានបំណងក៏ដូចជាមានគម្រោងរៀបចំរៀបអាពាហ៍ពិពាហ៍គឺអាចទៅចូលរួមនៅក្នុងកម្មវិធីពិព័រណ៍នេះបានដើម្បីទទួលបាននៅអ្វីដែលថ្មីជាពិសេសអ្វីដែលជាតម្រូវការនៅក្នុងការរៀបចំរបស់លោកអ្នកផងដែរចា៎